បាទលោកនាងជាទីមេត្រីអ្នកវិភាគលើកឡើងថាប្រសិនបើសមាជិកគូជោបសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោករងឈុនលាលែងពីតំណែងនោះវានឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតនៅពេលខាងមុខបាទកាលពីដើមសប្តាហ៍នេះលោករងឈុនប្រកាសថាលោកនឹងលាលែងចេញពីគូជោបប្រសិនបើគណៈបកប្រជាជនកម្ពុជាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីរំលាយគណៈបកប្រឆាំងបាទលោកទីនសាការីយ៉ាមានសេក្រារីការព័ត៌មាននេះនៅវិភាគនឹងអ្នកខ្លាំមើលការបោះឆ្នោតលើកឡើងថាគូជោបនឹងរង្គោះរង្គើបើសិនជាមន្ត្រីជាន់ខ្ពស់មួយរូបនៅស្ថាប័ននេះគឺលោករងឈុនលាលែងពីតួនាទីនោះអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាបើសិនជាឈានដល់ការរំលាយគណៈបក្សសង្គ្រោះជាតិមែននោះតើសមាជិកដតីទៀតអាចនឹងលាលែងពីតួនាទីនេះដែរឬយ៉ាងណាយើងមានចំណុច3ដែលយើងកំពុងតែគិតថាទី1តើការបោះឆ្នោតនឹងវានឹងធ្វើទៅដោយយុត្តិធម៌ហើយយើងមានសេរីភាពគ្រប់គ្រាន់ទេទី2តើការបោះឆ្នោតនឹងអាចធ្វើឡើងដោយមិនយុត្តិធម៌ទេហើយទី3តើវានឹងអាចមានបញ្ហាកើតឡើងដែលធ្វើឲ្យការបោះឆ្នោតនេះគឺអត់មានតែម្ដងសមាជិកភាពថ្នាក់ដឹកនាំកោជោបកំពូលត្រូវបានជ្រើសរើសចេញពីគណៈបកសង្គ្រោះជាតិ4រូបគណៈបកប្រជាជនកម្ពុជា4រូបនិងជ្រើសចេញពីអង្គការសង្គមស៊ីវិល1រូបដែលទាំងអស់មាន9រូបសមាជិកទាំង9រូបនេះត្រូវបានរដ្ឋសភាបោះឆ្នោតគាំទ្របន្ទាប់ពីគណៈបកទាំងពីរបានបញ្ចប់ចំនួននយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2014ក៏ប៉ុន្តែស្ថានភាពនយោបាយបច្ចុប្បន្ននេះបានជំរុញឲ្យលោករងឈុនខកបំណងទៅវិញជំហររបស់ខ្ញុំបើសិនជាមានច្បាប់មួយដែលត្រូវរំលាយគណៈបក្សសង្គ្រោះចេញដោយគ្មានវត្តមាននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនេះទេខ្ញុំនឹងលាចេញពីសមាជិកគរជបពីព្រោះថាបើសិនជាយើងនៅឈរផ្លុំកចាយឲ្យកីឡាប្រកួតហើយដោយគ្មានគូប្រកួតមានតែមួយខាងខ្ញុំមិនអាចឈរផ្លុំកចាយឲ្យក្រុមកីឡាករតែមួយខាងប្រកួតតែម្នាក់ឯងបានទេឆ្លើយតបនឹងបញ្ហានេះមន្ត្រីនាំពាក្យកោជបលោកបណ្ឌិតហងពុទ្ធាមានប្រសាសន៍ថាបើសិនជាលោករងឈុនប្រកាសលាលែងពីតួនាទីមែននោះគឺនឹងធ្វើឲ្យកោជបប៉ះពាល់ដល់ដំណើរការបោះឆ្នោតនោះទេនឹងមានការរើសបំពេញវិញហ្នឹងបាទរើសបំពេញហ្នឹងគឺដោយគណៈចន្ទ្រៃរបស់សភាប្រកាសជ្រើសរើសហើយបានបេតិជនហើយនឹងអញ្ជើញភិក្ខុគណៈបកពេញមានចៃក្នុងច្បាប់ហ្នឹងឲ្យទៅរើសក្នុងរយៈពេល3ថ្ងៃបើមិនពី3ថ្ងៃនឹងរើសមិនបានទេគឺគណៈចន្ទ្រៃសភាជាអ្នកសម្រេចវិញទោះជាយ៉ាងណានយោបាយប្រតិបត្តិនៃគណៈកម្មាធិការអព្យាក្រឹតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនៅកម្ពុជាលោកសំគុណធីមីមានប្រសាសន៍ថាការប្រកាសរបស់លោករងឈុននៅពេលនេះក៏ជាការដាក់សម្ពាធមួយដែរសម្រាប់រដ្ឋាភិបាលក្នុងការរារាំងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយប្រកាសចូលបោះសប្តាហ៍ថ្ងៃនេះដំណើរការដោយរលូនទៅហើយបើសិនជាសមាជិកកោជបលាលែងមិននោះប្រកាសជាប៉ះពាល់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុងអេសានមានប្រសាសន៍ថាអ្នកច្បាប់កំពុងតែប្រឌិតក្នុងការរៀបចំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះហើយលោកអះអាងថាមូលហេតុដែលកែប្រែច្បាប់នេះព្រោះថាច្បាប់នេះបានបង្កើតឡើងតាំងពីឆ្នាំ1997មកច្បាប់នេះមិនអាចឆ្លុះបញ្ចាំងពីសភាពនយោបាយនៃឆ្នាំ2017នេះឡើយនៅវិភាគលើកឡើងថាអ្នកនយោបាយឬបកកាន់អំណាចគួរតែគិតពីវាសនារបស់ប្រទេសជាតិវិញប្រសើរជាងការយកឈ្នះចាញ់គ្នាឥតលហែបែបនេះហើយថាការគិតគូរពីការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវយុត្តិធម៌និងបើកទូលាយឲ្យមានការប្រកួតប្រជែងដោយស្មើភាពគ្នានោះទើបធ្វើឲ្យប្រទេសជាតិមានភាពសុខសាន្តនិងរីកចម្រើនខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរាជធានីភ្នំពេញ